ឈាមត្រាយជាដោយស្រាបៀរហ្គែនស្បឺងផលិតដោយជនជាតិអាឡឺម៉ង់គុណភាពអាឡឺម៉ង់ទៅវិកតូរីនៃគណៈតំណងផ្នែករកស្ត្រី023 95 11 11. ឥឡូវនេះអ្នកអាចទូរស័ព្ទមកកាន់លេខ023 999 897ដើម្បីទទួលបានសេវាកម្មដំឡើងដល់ផ្ទះពី One TV.តើលោកឈឺយូរហើយបាទតាមពិតខ្ញុំឈឺយូរហើយគ្រាន់តែ 4-5 ថ្ងៃនេះមានអាការៈដូចជាធ្ងន់ធ្ងរដោយសារតែខ្ញុំធ្លាប់គ្រោះថ្នាក់ចរាចរណ៍រថយន្តតាមការពិនិត្យមើលទៅដូចជាគ្មានអ្វីគួរឲ្យចោទទេលោកសុខភាពរបស់លោកគ្មានអ្វីគួរប្រែប្រួលទេធម្មតាលោកមិនបាច់ភ័យមិនបាច់បារម្ភទេប៉ុន្តែខ្ញុំដូចជាឈឺចុកចុកដើមទ្រូងយ៉ាងម៉េចទេលោកគ្រូបើតាមការពិនិត្យ feel លោកអត់មានបញ្ហាអ្វីទេណាអត់មានបញ្ហាគ្រោះថ្នាក់អ្វីទេគ្មានអ្វីគួរឲ្យចាប់អារម្មណ៍ឡើយដូច្នេះលោកគ្រាន់តែឈឺតាមសន្លាក់សាច់ដុំតិចតួចតែប៉ុណ្ណោះចាំខ្ញុំឲ្យថ្នាំញ៉ាំទៅគឺបានហើយណាបានណែអរគុណលោកគ្រូប៉ែនខ្លាំងហើយមើលទៅអញ្ចឹងឲ្យវាមកអូនមកមិនក៏បងរត់ចោលខ្ញុំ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 កុំបងមានរឿងអីណាអត់អីទេបងយល់សមអ
ងដេវីនអារងអញចិត្តស្លាប់ហើយអញចិត្តស្លាប់ហើយហើយបងនិយាយអីអាក្រក់ស្ដាប់ម្ល៉េះមកចូលក្នុងសិនមករូបនោះឲ្យលាក់ទុកនៅទីណាឆាប់យកចេញមកអារងឯងចាប់បានទេកាលនោះកុំអីបងធ្វើចិត្តអត់ចិត្តសឹងតែណាខ្ញុំយល់ហើយឥឡូវចេះចោះខ្ញុំខលទៅប្រពន្ធបងល្អជាងបងចាំតែពីណាអូនមកយូរហើយអញ្ចឹងអូនចាំបងមកផ្លិតបងមកវិញលើហើយBye.
ខ្ញុំសូមចូលរួមការសោកស្ដាយផងអាយដឹងទេថាបងពេកក៏មានរឿងស្អីកើតឡើងខ្ញុំក៏មិនដឹងដែរសោកសក់ស្រាប់តែគាត់តើពួកឯងបានធ្វើស្អីខ្លះពួកឯងវាកាត់រោគឈឺទាំងអស់គ្នាហើយមែនទេហ៎បងមានន័យថាម៉េចណាអរិយជាមន្ត្រា